chăm bong nhẹ rờ máu hay chạy miên cả còn không mấy nên cả mà được cha giúp bà điệp rất chanh toàn chân rồi rồi là cụ thể ô cả lanh hay khang à bao lún nữa này cái này vọt bao lún khang cả lanh tí ban thua đầm nào mà đào vọt ngănในขนมสระตัวงานสระหมอโกลขาดบัตรดำบ้องขาดบัตรบ้องบานมาดอลกลายจนเพียสักในสนามในขนมวอดนี่จำนวนมาโรย60 ครัวซาว่าเกิดยี่ครัวซาว่าเกิดยี่จำนวนลูกพายเจ็บมวยปล่อยเนี่ยจึงเมียนเขมรได้จึงงานนี้บันนำนมสำหรับจูนเขมรพ้องให้หนึ่งเมียนเบียงสำหรับจูนจ้าไก่กระป๋องตะจัดใจเต็มยังกอมอเชียดามจึงใจดอกเขมรหมุนให้ตรังช่วยตรังมั้งน่ะเรื่องจำไปเกี่ยวกับเต๋อเลิกได้ปีbàn nữa này đại pi cút chui khăn không phong chui chay khăn không hả đây cũng toàn tranh này nè cho tôi khăn đóng bằng cho chui chay khăn không đó là mình nè ôn cho mày cái chai đuôi hái nè ban nó hái nè nơi cao vậy chai ở qua qua phi bay tiết à cùng toàn tranh này hay đây qua phi bay tiết à bàn ấy nè con bàn này nơi qua phi bay vô lối ớtได้ปองเอาเลือกไตสเปียคนเลือกไตสเปียออกคนปองมาไตสเปีย bên này chui chạy khăn đâu เลือกไตสเปียคนเลือกไตสเปียคน này chui chạy khăn đâu มาช่วยใจขนม เป๊ปองเอาเลือกไตไตสเปียคนตรังชั่วไอ้แต่แง่เนาะโคตรเกล้านะคนโคตรเกล้าโคตรเรียบเพียเกล้ามองมุกกันมาแล้วมองมุกใจเกล้าโคตรเกล้า
ចង់ លើកដៃស្ពាយផងកូនដៃស្ពាយហើយចាំស្ពាយសាធុសាធុដៃស្ពាយស្ពាយសាធុដៃគឺ នេះចាំចូលនេះនេះអូនេះរត់មកខ្ញុំចេះដើរមួយកូនណាចូលតាមតង់ទៅកុំមកកន្លែងចាស់ចាស់កូនណា គណៈអរគុណលោកម្ចាស់គ្រូសូមនមស្ការចំពោះលោកម្ចាស់គ្រប់ព្រះអង្គជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទៅការិយាអង្គមទាំងអស់ជាទីគោរពរាប់អានគណៈពេលនេះលោកម្ចាស់គ្រូនិងញាតិញោមបងប្អូនយើងកំពុងចែកថ្នាំពេទ្យគេហៅថាថ្នាំប៉ារ៉ានេះប៉ារ៉ាអូស្ត្រាលីបាទមិនប៉ារ៉ានៅខ្មែរយើងទេគុណភាពល្អហើយប៉ារ៉ានឹងសុទ្ធ 100% អញ្ចឹងការទទួលទានដោយលោកម្ចាស់គ្រូបញ្ជាក់សម្រាប់មនុស្សចាស់ម្ដង 2 គ្រាប់ពូមួយគ្រាប់វាមានចំណុះ 500 មីលីក្រាមអញ្ចឹងយើងញ៉ាំម្ដង 2 គ្រាប់សម្រាប់មនុស្សចាស់ហើយសម្រាប់កូនក្មេងគឺមួយគ្រាប់អាយុ7ឆ្នាំឡើងទៅមួយគ្រាប់បើក្រោមកន្លះគ្រាប់បាទយើងឲ្យញ៉ាំទៅបញ្ចុះកម្ដៅបំបត្តិចាប់លើរាងកាយដាសាយវិលមុខអីផ្សេងពិសេសគឺកម្ដៅឡើងខ្លាំងបងប្អូនទទួលទាន 2 គ្រាប់ដាក់ជាប់ខ្លួនណាជាប់កបោបពេលណាយកឡើងឲ្យឈឺចុកដៃចុកជើងដេកមលូកតែថាឆ្នាំច្រើនទេតែសំម្ដងដាសាយ 4 ប្រភេទ 4 ពណ៌ 5 ពណ៌ក៏មានដែរប៉ុន្តែនៅស្រុកគេអត់ទេឲ្យតែប៉ារ៉ាហ្នឹងឯងបងប្អូនហូបតែ 2 គ្រាប់ហ្នឹងជាខ្ញុំនៅផ្ទះក៏អញ្ចឹងដែរពេលណាក្តៅ